មស្វាគមន៍មកកាន់ Cambodia Flash News សេដ្ឋកិច្ចនៅក្នុងឱកាសអញ្ជើញប្រកាសសញ្ញាបត្រដល់និស្សិតវិទ្យាស្ថានវណ្ដាកាលពីថ្ងៃទី3ខែតុលាឆ្នាំ2022សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានចាត់ទុកវិស័យឯកជនជាក្បាលម៉ាស៊ីនរត់ភ្លើងនៃកំណើនសេដ្ឋកិច្ចដោយសារការរីកចម្រើននៃវិស័យឯកជនបានជួយដោះស្រាយបញ្ហាសម្រាប់សេដ្ឋកិច្ចរបស់ប្រទេសហើយនៅពេលដែលវិស័យឯកជនកាន់តែខ្លាំងការបង់ពន្ធជនរត់ក៏កាន់តែច្រើនដែរកម្ពុជាតែងតែទទួលបានចំណូលពីពន្ធដារប្រមាណ$250,000,000យ៉ាងតិចជារៀងរាល់ខែសម្តេចតេជោបានមានប្រសាសន៍ថាវិស័យឯកជនបាននឹងកំពុងពង្រឹងខ្លួនឡើងដែលទាមទារនៅធនធានមនុស្សសម្រាប់អភិវឌ្ឍហើយរាជរដ្ឋាភិបាលកម្ពុជាបានចាត់ទុកវិស័យឯកជនជាក្បាលម៉ាស៊ីនរត់ភ្លើងនៃកំណើនសេដ្ឋកិច្ចធនធានមនុស្សដែលបានបណ្ដុះបណ្ដាលនៅតាមបណ្ដាគ្រឹះស្ថានឧត្តមសិក្សានានាគឺមួយផ្នែកធំបានវិស័យឯកជនទទួលយកទៅធ្វើការដោយម្ខាងដោះស្រាយធ្វើការងារឲ្យនិស្សិតនិងម្ខាងទៀតគឺដើម្បីការរីកចម្រើននៃវិស័យឯកជនខ្លួនឯងសម្តេចតេជោបានថ្លែងបន្ថែមទីថាវិស័យឯកជនរីកធំធាត់កាលណាគឺវាជួយដោះស្រាយបញ្ហាសម្រាប់សេដ្ឋកិច្ចរបស់ប្រទេសនិងតាមរយៈនៃការបង់ពន្ធវិស័យឯកជនកាន់តែខ្លាំងការបង់ពន្ធកាន់តែច្រើនហើយដែលការបានប្រាប់ពីការបង់ពន្ធនោះយើងមានលទ្ធភាពយកទៅវិនិយោគធ្វើផ្លូវថ្នល់ប្រឡាយទឹកសាលារៀនមន្ទីរពេទ្យដំឡើងនាវត្តមន្ត្រីរាជការរបស់យើងសម្តេចតេជោបានអង្គថាកម្ពុជាតែងតែទទួលបានចំណូលពីពន្ធដារប្រមាណ$250,000,000យ៉ាងតិចជារៀងរាល់ខែយោងតាមក្រសួងសាធារណការនិងដឹកជញ្ជូនគិតចាប់ពីម៉ោង 7:00 នាទីព្រឹកដល់ម៉ោង 18:00 នាទីល្ងាចថ្ងៃទី1ខែតុលាឆ្នាំ2022មានយានយន្តចំនួន 8,927 គ្រឿងបានធ្វើដំណើរលើផ្លូវលបឿនលឿនភ្នំពេញប្រសិទ្ធនុដោយចេញចូលតាមស្ថានីយ៍ទាំង8ទីតាំងគេសង្កេតឃើញថាមិនត្រឹមតែមានអ្នកដំណើរកំសាន្តជាលក្ខណៈគ្រួសារក្នុងថ្ងៃឈប់សម្រាកចុងសប្តាហ៍ប៉ុណ្ណោះទេលើសពីនេះទៅទៀតក៏មានយានយន្តដឹកជញ្ជូនដែលស្របតាមលក្ខណៈបច្ចេកទេសក៏បានយកឱកាសនេះក្នុងការដឹកជញ្ជូនទំនិញរបស់ខ្លួនផងដែរក្រសួងសាធារណការបានឲ្យដឹងថាក្នុងចំណោមយានយន្តជិត 9,000 គ្រឿងនោះក៏មានករណីដែលត្រូវការប្រឹក្សាយោបល់សាក់សួរព័ត៌មាននិងស្វែងរកជំនួយសង្គ្រោះផងដែរជាសរុបមានចំនួន52ខ្សែដែលបានធ្វើការតាក់ទងទៅកាន់លេខ1399នៅក្នុងថ្ងៃនេះគូបញ្ជាក់ផងដែរថាការបើកបរលើផ្លូវលបឿនលឿនតម្រូវឲ្យអ្នកបើកបរនិងអ្នករួមដំណើរទាំងអស់ចូលរួមសហការក្នុងការស្វែងយល់ឲ្យបានល្អិតល្អន់ពីសេចក្តីណែនាំនិងអនុវត្តឲ្យបានម៉ឺងម៉ាត់ចំពោះលក្ខខណ្ឌក្នុងការបើកបរលើផ្លូវនេះហើយជាពិសេសត្រូវចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាទៅការធ្វើដំណើររបស់បងប្អូនប្រកបដោយភាពសប្បាយរីករាយនិងសុខសុវត្ថិភាពកិច្ចចាប់ពីថ្ងៃទី1ដល់ថ្ងៃទី10ខែតុលាឆ្នាំ2022នេះតម្លៃប្រេងឥន្ធនៈនៅកម្ពុជាបានបន្តធ្លាក់ថ្លៃថែមទៀតក្នុងនោះសម្រាប់ប្រេងសាំងធម្មតាធ្លាក់ថ្លៃចំនួន100រៀលខណៈប្រេងម៉ាស៊ូតធ្លាក់ថ្លៃចំនួន150រៀលក្នុង1លីត្រនេះបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងពាណិជ្ជកម្មនៅព្រឹកថ្ងៃទី3ខែតុលាក្រសួងពាណិជ្ជកម្មបានឲ្យដឹងថាថ្លៃលក់រាយប្រេងឥន្ធនៈក្នុងរយៈពេល10ថ្ងៃនេះសម្រាប់ប្រេងសាំងធម្មតាកំណត់ត្រឹមតម្លៃ4,250រៀលនិងប្រេងម៉ាស៊ូត4,700រៀលក្នុង1លីត្រប្រភពដដាលក៏បានឲ្យដឹងទៀតថាផ្អែកតម្លៃមធ្យមប្រេងឥន្ធនៈលើទីផ្សារអន្តរជាតិក្នុងរយៈពេលដូចគ្នានេះត្រូវលក់4,517រៀលក្នុង1លីត្រសម្រាប់ប្រេងសាំងធម្មតា EA92 និង4,967រៀលក្នុង1លីត្រសម្រាប់ប្រេងម៉ាស៊ូតសូមជម្រាបជូនថាការកំណត់តម្លៃលក់រាយប្រេងឥន្ធនៈនៅកម្ពុជាបើធៀបរយៈពេលដូចគ្នាកាលពីដើមខែកញ្ញាកន្លងទៅប្រេងសាំងធម្មតាមានតម្លៃ4,700រៀលក្នុង1លីត្រចំណែកប្រេងម៉ាស៊ូតថ្លៃ5,500រៀលក្នុង1លីត្រ
ដោយឡែករបាយការណ៍របស់ Credit Bureau Cambodia CBC បានបញ្ជាក់ថាមកដល់ឆ្នាំ2022នេះចំនួនអ្នកប្រើប្រាស់កម្ចីមានចំនួន 4.67 លាននាក់ក្នុងនោះស្ត្រីចំនួន 2.48 លាននាក់ស្មើនឹង 53% និងបុរសចំនួន 2.19 លាននាក់ស្មើនឹង 47%លោកអឺសុធិរតនាយកប្រតិបត្តិ CBC បានថ្លែងថា10ឆ្នាំមកនេះ CBC បានខិតខំបង្កើតជាថ្នាលក្នុងការគ្រប់គ្រងទិន្នន័យអន្តរជាតិនៅកម្ពុជានិងបានជួយដល់ស្ថាប័នហិរញ្ញវត្ថុជាសមាជិករបស់ CBC ចំនួន181ស្ថាប័នដែលបានចាត់ទុកថាការលើកកម្ពស់ការយល់ដឹងពីសុខភាពហិរញ្ញវត្ថុរបស់អតិថិជនជាកត្តាអាទិភាពផងដែរលោកស្រីជាសេរីប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុន Credit Bureau Cambodia Co Ltd បានលើកឡើងថាបច្ចុប្បន្ន CBC កំពុងតែមានអំរេចយ៉ាងធំនិងធ្ងន់មួយគឺការបម្រើសេវាហិរញ្ញវត្ថុនៅកម្ពុជាដើម្បីធ្វើយ៉ាងណាឆ្ពោះទៅចាប់យក Digital រូបិយកម្មនិងការវិភាគទិន្នន័យកម្រិតខ្ពស់វត្តមានរបស់ CBC រយៈពេល10ឆ្នាំមកនេះបានចូលរួមចំណែកជួយឲ្យវិស័យហិរញ្ញវត្ថុនិងទីផ្សារអន្តរជាតិមានការរីកចម្រើនគួរឲ្យកត់សម្គាល់មិនតែប៉ុណ្ណោះបានជួយឲ្យប្រជាជនកម្ពុជាមានលទ្ធភាពទទួលបានអន្តរជាតិកាន់តែទូលំទូលាយនិងមានកម្លាំងជារៀងរាល់ឆ្នាំអតិថិជនដែលទទួលបានអន្តរជាតិទាំងនោះមិនត្រឹមទទួលបានអន្តរជាតិធ្វើអាជីវកម្មប៉ុណ្ណោះទេតែមានលទ្ធភាពទិញសម្ភារៈចាំបាច់នានាក្នុងការប្រើប្រាស់ផងដែរលោកស្រីបានបញ្ជាក់ថាក្នុងរយៈពេលដ៏ខ្លី CBC បានពង្រីកខ្លួនជាប្រព័ន្ធចែករំលែកព័ត៌មានទំនើបនិងអភិវឌ្ឍពេញលេញក្នុងការចែករំលែកព័ត៌មានអន្តរជាតិនិងផ្តល់សេវាកម្មបន្ថែមជាច្រើនបន្ថែមពីនេះ CBC មិនត្រឹមតែរក្សាទុកប្រវត្តិព័ត៌មានអវិជ្ជមានប៉ុណ្ណោះទេតែថែមទាំងមានព័ត៌មានវិជ្ជមានជាច្រើនក្នុងកុបំណងលើកទឹកចិត្តការប្រើប្រាស់អន្តរជាតិប្រកបដោយភាពទទួលខុសត្រូវរបស់អ្នកខ្ចីសម្រាប់ព័ត៌មានសេដ្ឋកិច្ចអន្តរជាតិវិញប្រទេសនាំចិញ្ចឹមប្រេងកំពូលអារ៉ាប៊ីសាអូឌីតត្រូវបានគេដឹងថានឹងតម្លើងថ្លៃប្រេងឆៅជាផ្លូវការនៅក្នុងតំបន់អាស៊ីនៅខែវិច្ឆិកាខាងមុខនេះចំពេលដែលតម្រូវការកើនឡើងទីផ្សារអន្តរជាតិយោងតាមការវាស់ស្ទង់ដោយ Reuters នៅដំណាច់ខែកញ្ញាកន្លងទៅនេះបានឲ្យដឹងថាតម្លៃលក់ផ្លូវការនៅក្នុងខែវិច្ឆិកា OSP សម្រាប់ប្រេងឆៅអារ៉ាប់ឡៃនៅអាស៊ីអាចនឹងកើនឡើង25សេននៅក្នុងមួយបារ៉ែលការវាស់ស្ទង់នេះត្រូវបានមើលឃើញយោងទៅតាមរចនាសម្ព័ន្ធទីផ្សារបច្ចុប្បន្ននិងការព្យាករណ៍កំណើនតម្រូវការប្រេងជាក់ស្ដែងដោយទៅក្នុងទីផ្សារឌូបៃសម្រាប់ខែកញ្ញាប្រេងឆៅអារ៉ាប់មានគឺតម្លៃ 5.36 ដុល្លារក្នុងមួយបារ៉ែលឡើងខ្ពស់ជាងខែសីហាដែលមានតម្លៃត្រឹមតែ 5.07 ដុល្លារប៉ុណ្ណោះទីផ្សារខាងចិនដែលជាប្រទេសនាំចូលប្រេងឆៅដ៏ធំបំផុតរបស់ពិភពលោកនៅខែវិច្ឆិកាខាងមុខនេះក៏ក្រុងនឹងបង្កើនការទិញពីអារ៉ាប់ផងដែរខណៈដែលទីក្រុងប៉េកាំងបានចេញនូវកូតាថ្មីសម្រាប់ការនាំចេញផលិតផលចម្រាញ់សរុបចំនួន15លានតោនយ៉ាងណាមិញនេះគ្រាន់តែជាការវាស់ស្ទង់ប៉ុណ្ណោះមន្ត្រីអារ៉ាប៊ីសាអូឌីតអារ៉ាមកូទទួលបន្ទុកគោលនយោបាយប្រេងនៅមិនទាន់បានធ្វើអត្ថាធិប្បាយលើ OSP ប្រចាំខែរបស់ព្រះរាជាណាចក្រទេហើយការកំណត់តម្លៃប្រេងឆៅរបស់ពួកគេគឺធ្វើឡើងផ្អែកទៅលើការវាយតម្លៃពីអតិថិជននិងការគណនាការផ្លាស់ប្តូរតម្លៃប្រេងទិន្នន័យខែចាស់និងតម្លៃផលិតផលឲ្យបានគ្រប់ជ្រុងជ្រោយទើបអាចកំណត់តម្លៃថ្មីបានអរគុណសម្រាប់ការតាមដាន Cambodia Flash News សេដ្ឋកិច្ចSunny Logistics ផ្តល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ USOV ផ្តល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ